បាទជម្រាបសួរបងប្អូនអ៊ំពូមីងយាយតាទាំងអស់គ្នាហាបើចង់ធ្វើមេដែលល្អគឺត្រូវយកគំរូតាមមេមិនមិនកថាអញ្ចោះបងប្អូនគឺដោយសារតែមេមិនវាចេះក្រងការពារកូនវាចេះកកាចំណៃរហូតដល់កូនវាធំរឹងដៃរឹងជើងស្នេះក៏មេរបស់ខ្ញុំនេះដើរតួជាមេមិនហើយគឺថាដើរដាក់ទ្រូដាក់ពុយដើម្បីយកត្រីមួយចិញ្ចឹមកូនវិហានគាត់នេះឯងមិនមែនដោយសារតែញ៉ៃចេះគាត់ថាទិហានអត់មានអុយហូបទេញ៉ៃថាពីគោលរបបគាត់ទៅហូបចុកអុយនៅគ្រប់ក្រិនបបោហើយប៉ុន្តែគាត់ចង់ហូបតែត្រីទ្រូត្រីស្រែអុយនោះណាព្រោះតាមរយៈការកន្លងមកនេះភ្លេងធ្លាក់ជោគចំខ្លាំងត្រីវាឡើងពេញតែស្រែពេញតែវាលឡើងដល់កន្ទើលទៀតស្នេហ៍កមីរបស់ខ្ញុំនេះមិនចាំទុកយូរទេរត់ទៅរោចៅវនេះនេះស្រុកបងប្អូនគេហៅអុយនេះស្រុកខ្ញុំហៅចៅវនេះបាត់បានល្អត្រឹបតឹងរោចៅវមកទឿននេះត្រីឡើងទូអស់មកសម្បុកធំបាត់ហើយនេះក៏បានបណ្ណាយូរប៉ុណ្ណោះទៅបន្ទាប់តែពីកឹតចាក់ត្រីចាក់អុយអស់ហើយក៏រៀបរបដាក់ទូវិញនេះហើយដាក់លើរួចក៏ដាក់មួយថ្ងៃ3ដងត្រីណានឹងចូលបានពេញស្នេហ៍ក៏ចាំមើលអាត្រីចៅវនេះកឹតយកទៅធ្វើអុយហូបស្នេហ៍ក៏ចាប់ផ្ដើមចែកជើងគ្នាហើយអ្នកខ្លះបង្កាត់ភ្លើងទូអ្នកខ្លះក៏លាងឆ្នាំងទូអ្នកខ្លះទៀតក៏ទុបេះបន្លែថាគ្នាមកក្រុមនេះថាសហការគ្នានេះថាបើមិនចោះទេមិនងាយបានហូបទេមកលើកនេះក៏ជោបជាមួយនឹងរាស្មាច់ទៀតហើយក៏មកពីដកផ្លិតថាចោះទឹកមិនលិចទៀនដែតពេលពលពេលពលថាបើញោមវិញចោះទឹកទៅតែជីកដងមិនកើតដល់ពេលជួបបងរាស្មាច់ស៊ីភុយប៉ាន់ប៉ាន់នេះស្នេហ៍ក៏យើងចាក់កូនត្រីមកលាងសម្អាតមកក៏ប្រព្រឹត្តមើលមិនច្រើនទេបោះបន្តិចបន្តួចតែជាតិណាតោះមកទៀតក៏មេ2 3នាក់នេះចាប់ផ្ដើមតបកផ្លិតឲ្យមិនអយតនីដែរទេកាច់ទៅប្រភេទបបកល្អញូការផ្លិតនេះស្នេហ៍ក៏អែតមាន8កាមេរ៉ាទៅផ្ទះបាយក៏ជួបជាមួយបងម្នាក់មកវាកំពុងធំរាស្នាមថាបងជប៉ុនហើយក៏ដុតភ្លើងដាំបាយហើយវគ្គទី1របស់គាត់បាទថាអស់ទៅមកកាច់មកពីព្រៃផងក៏មិនណាយើផ្សែងលបអូចអូចដូចយើងយកឃុំចុះឯងបន្ទាប់មកទៀតក៏ដល់វាក់ចុងភូធ្វើម្ហូបម្ដងផ្សំគ្រឿងហើយគ្រាន់តែឃើញគ្រឿងឃើញពលិតឃើញកូនត្រីក៏បងប្អូនដេញតែធ្វើម្ហូបអុយថាបើមិនដេញទេចាំអេតមីនប្រាប់នេះក៏គិតថាឆ្លងមកជួពលិតកូនត្រីប៉ះជាមួយចុងភូដៃថ្មីក៏មកពីស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនេះឯងគាត់ដេញតាអ្នកកំពង់ធំមិនចេះហូបផលក៏ដាក់មកទេហូបដាក់អើយគាត់ថាមិនមែនចង់ធ្វើបាបទេគាត់ថាទៅតែចេះឲ្យបញ្ចូលធីមគ្នាគាត់ថាទៅតែពីផ្សំគ្រឿងរួចរលចាក់ទឹកដាក់ឆ្នាំងរួចហើយក៏គាត់ទៅបេះស្លឹកម្រះព្រោះបានមកក្តាប់មកសម្រាប់តែពេលតែឆ្អិនក៏បងយកតែម្ណងកុំឲ្យបាក់ងាករត់មករោទៀតហើយក៏ទៅត្រៀមមកជួទុំពិលនេះទៀតស្នេហ៍ក៏បង្កាត់ភ្លើងបានឆេះរួចហើយក៏ចង់ភូដៃថ្មីចាប់ដើមបង្ហាញមុខនេះនេះឯងមុខចុងភូអ្នកភ្នំស្រុកនោះមើលឲ្យហើយតូថាសង្ហានេះក្មេងឲ្យសង្ហាចេះធ្វើមុខចង្អាញ់ទៀតថាឃើញតាក៏ហាវហាវផងមីមីចាំថ្ងៃក្រោយស្គាល់គ្នាក៏គិតទៅស្លោឲ្យហូបមានអុយធ្វើម្ហូបស្នំតើថ្ងៃមុនស្លោលបងលបុយក្នុងព្រីអេតមានហត់លងបែកញើសឈ្មោះប្រងស្នេះក៏ដល់វេលាតែទឹកពុះហើយគិតចាប់ដើមថាបងពលិតនេះមុនគេគិតថាបើដាក់ត្រីមុនខ្លាចវាលលួយព្រោះតែត្រីវាទូចទូចនោះស្នេះក៏ចាប់ដើមថាដាក់បន្លែពលិតនេះមុនដាក់តែបន្លែរួចរាល់អស់ហើយក៏ក្របភ្លឹបរួចក៏ចាប់ដើមយកព្រះអនុជមើលឆ្នាំនេះហេមោមូលតកន្រប់កែវបាច់ក៏ក្លិនភើងមកស្នេហ៍ក៏ចាប់ដើមជោដាក់ជ្រុញនេះដើម្បីធ្វើការចិញ្ចឹមឲ្យល្អិតឆ្អឹងវាដាក់លោកម្ចាស់ដៃអ្នកស្រុកភ្នំស្រុកហូបហោមិនចាញ់អ្នកស្រុកថ្មពួកប្រមាណទេដោយសារតខេតបន្ទាយមានជ័យដូចគ្នានោះបន្ទាប់តពីចិញ្ចឹមបានល្អិតហើយក៏ចាប់ដើមដាក់ក្នុងឆ្នាំងសន្លោតែម្ដងនេះឲ្យប្លុងតមកទៀតក៏ឃើញតែបន្លែពលិតនេះឲ្យភុយល្អហើយក៏ចាប់ដើមទៅយោត្រីរបស់យើងនេះដើម្បីធ្វើការដាក់ក្នុងឆ្នាំងសន្លោរបស់យើងទៀតបន្ទាប់តពីដាក់ត្រីក្នុងឆ្នាំងសន្លោរួចហើយក៏ចាប់ដើមគ្របទុកភ្លឹបមករួចហើយក៏កើតទៅត្រៀមគ្រឿងគ្រួអំបិលវិជ័យស្ករដាក់ឲ្យជិតខ្លួនហើយស្នេហ៍ក៏កាត់មហានទុកយូរទេដោយសារតខ្លាចត្រីចង្វាវាលលួយនោះនេះក៏ចាប់ផ្ដើមដាក់អំបិលវិជ័យស្ករបស់កាត់ភ្លឹបភ្លឹបមកមិនហ៊ានដាក់អំបិលច្រើនទេដោយសារតប្រើពហុរឿងច្រើនដែលបន្ទាប់មកទៀតក៏កាត់ចាប់ផ្ដើមយកមជូរទុំអំបិលនេះដើម្បីមកលាយជាមួយនឹងទឹកក្តៅឲ្យវារលាយរួចក៏កាត់ធ្វើការជ្រុំជ្រុំវាឲ្យវាចាញ់អាជាតិជូរនោះដើម្បីថាយើងភ្លក់ទូឆាប់ដេញរឿងនោះបើយើងដាក់ទាំងដុំមិនងាយទេស្នេះក៏មើលទូតែប៉ុណ្ណេះថាជូរល្មមហើយក៏ខ្ជិលសិតទឹកដាក់ក៏ចាក់យកគ្នាតែម្ដងនេះហើយ
ต่อมาติดกระดอลเวทดาสละมเรียโปรนี่ให้ดาตะพัดโมกเจี๊ยคลันโมยเช้ามาเลิกนี่กระจับดำลือดาโจ๊ะจันนี่ให้โดยซาตะมีเฮ้ยคุณจำเมื่อกี้ระกะนู่นเองดาตะฉนังโจ๊ะรวยก็จองโพจับดำพลวกเป็นเจี๊ยบเป็นแถมคลายพลิกดาเครื่องครัวนาโมยโน่บ่มันเทินจอดเตะก็คลายดาเปลือกหอบต้องออกนี่ก็เคาะจัดหน่อยสนักกระจำมือกัดพลวกมือเมื่อเกิดหรือก็มันเกิดบ่มันเกิดเอ๊ะตุ้ยไล่ตัวสนักกระฮอดครูตัวก็อายาจะทาประกาศเกิดได้ปะเนี่ย มาเลิกในกระดอลเวตะบายรวมเขียนนี่เฮ้ยเมียนมโหบจรันมุกเมียนบุกตึกเครื่องเมียนลุเมียนเลี้ยวเมียนสันลอเมียนอ้อยดูนะสันนักกันเนี่ยคลักกระดูบายเนี่ยคลักกระโยสลับปรีรีโปรบจานบายจานมโหบดะลือตุรุยรอลอหอยก็จับเดิมตะไวเลิงต้องออกเขียนนี่เฮ้ยสันนักกระจงผู้ใดทำไมเนี่ยกระสบายจัดได้มีแต่เสื้อทาสันลอจะง่ายเตอร์เนี่ยสระพนมสระแคบตีเมียนเจนี่ ให้กับพลิกจุยไล่จุยเสียจุยโฟโลเพอเกิดมันเนี่ยมวยพองเนี่ยมันตีมันเจคเนี่ยยืงบาดจิตจงกร้อยออกคนจมเรียบเรียบบายบาย